មន្ត្រីច you know. ារកម្មចិនជាប់ពន្ធនាគារ20ឆ្នាំពីបទចារកម្មសេដ្ឋកិច្ចក្រសួងយុទ្ធសាស្ត្របានឲ្យដឹងថាមន្ត្រីចារកម្មចិនម្នាក់ត្រូវបានកាប់ទោសឲ្យជាប់ពន្ធនាគាររយៈពេល20ឆ្នាំដោយតុលាការអាមេរិកពីបទលួចបច្ចេកាកពវជាក្រុមហ៊ុនអាកាសចរអាមេរិកនិងបារាំងលោកយូយ៉ាន់អ៊ុនត្រូវបានគេចាត់ប្រកាសថាជាអ្នកដឹកនាំនៅក្នុងគម្រោងគ្រប់ត្រួតដោយរដ្ឋរបស់ចិនរយៈពេល5ឆ្នាំដើម្បីលួចអាកម្បាំង ពាណិជ្ជកម្មពីក្រុមហ៊ុន Innovation ដែលជាក្រុមហ៊ុនផលិតម៉ាស៊ីនយន្តហោះឈានមុខគេរបស់ពិភពលោកនិងក្រុមហ៊ុន Safran Group របស់ប្រទេសបារាំងដែលកំពុងធ្វើការជាមួយនឹងក្រុមហ៊ុន GE លើការអភិវឌ្ឍម៉ាស៊ីន លោកស៊ូគឺជាជនជាតិចិនម្នាក់ក្នុងចំណោមជនជាតិចិន11នាក់រួមទាំងមន្ត្រីចារកម្ម២នាក់ផងដែរដែលត្រូវបានដាក់ក្នុងបញ្ជីតាមចាប់ខ្លួនក្នុងខែតុលាឆ្នាំ2018នៅក្នុងតំប ար កាសហព័ន្ធក្នុងទីក្រុងស៊ីនស៊ីនម៉ាទីរដ្ឋអូហាយ៉ូមន្ត្រីចារកម្មរបស់ក្រសួងសន្តិសុខចិនត្រូវបានចាប់ខ្លួននៅក្នុងខែមេសាឆ្នាំ2018នៅក្នុងប្រទេសបេកស៊ិកបន្តបោកមន្ត្រីចារកម្មដដែលនេះត្រូវបានគេធ្វើប៉ាត់ឆាបានទៅសហរដ្ឋអាមេរិក ជាកលាយដែលគេត្រូវកាត់ទោសនៅក្នុងការកាត់ក្តីរបស់គណៈវិនិច្ឆ័យនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2021ព ිබ ាត់ប៉ុនប៉ងធ្វើចារកម្មសេដ្ឋកិច្ចការប៉ុនប៉ងដោះដូរអាកំបាំងចំបាំងពាណិជ្ជកម្មនិងការចោតប្រក annt ពពាន់និងការសំគណិតមួយចំនួនពពាន់ការសំគណិតចំនួន2ករណីនយុកាធានសីតិធម៌បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាលោកស៊ូបានកំណត់ គូដៅក្នុងក្រុមហ៊ុនអាកាសចរអាមេរិកជ្រើសរើសបុគ្គលិកឲ្យធ្វើដំណើរទៅកាន់ប្រទេសចិននិងបានស្នើសម្ពាធព័ត៌មានកម្មសិទ្ធិរបស់ពួកគេដោយដើតួជារដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនចំពោះអបអរសាទរព័ត៌មាននេះសូមម្ចាស់តាប៉ុណ្ណេះជួបគ្នាក្នុងវីដេអូក្រៅៗទៀតសូមអរគុណសូមគោរពលា